ជំរាបសួរដល់អ្នកស្វាគមន៍សម្រាប់ការបើទទួលមកវិញថ្ងៃមុនខ្ញុំបានបង្ហាញអំពីរបៀបនេះក្នុងការបង្កើត Gmail account ក្នុងរបៀបក្នុងការការពារធ្វើយ៉ាងណាកុំឲ្យគេ Hack បានងាយអូថ្ងៃនេះខ្ញុំមកបង្ហាញដល់ពីរបៀបក្នុងការបង្កើតគណនី Facebook និងរបៀបក្នុងការ set up មុខងារការពារធ្វើយ៉ាងណាកុំឲ្យគេ Hack បានងាយតាមពិតខ្ញុំចង់ធ្វើលើ computer ជាងតែខ្ញុំគិតថាគ្នានេះវាប្រកបជាប្រយោជន៍លើ ទ so ូស Ch ាប so, ់ចរនយើងចង់ខ so, ្ញុំមកធ្វើលទូសាប់ឲ្យមើលវិញសរនេះគឺជាអេ Facebook របស់យើងអឺអ្នកនរអើយចឹងដើម្បីធ្វើការបកកាតជាមួយនឹង Facebook បានយើងគ្រាន់ចូលទៅកាន់ App Facebook ហើយយើងចុចពាក្យថា Get Started នៅក្នុងចំណុច First name ជាមួយនឹង Last name នេះនរអគឺជាការដាក់ឈ្មោះហេតុអីបានជាខ្ញុំណែនាំអ្នកនរអអ្នកនរអនេះគួរតែដាក់ឈ្មោះពិតពីព្រោះថាជាប្រចាំ Facebook អឺជនកាចក៏គាត់តែងតែធ្វើការ rechecking ទៅលើ account របស់ឡាវិញអញ្ចឹងវាមានកេណៃខ្លះដល់ពេលដែលយើងដាក់ឈ្មោះពុតគេឲ្យគេលុប account យើងគេឲ្យយើង verify ជាមួយនឹងតាញៀនបានវាអត់ហើយជាមួយតាញៀនបានគ្រាន់យើងពិបាកនៅក្នុងការដោះយកវិញដែរបើសិនជាយើងចង់បាន account ហ្នឹងជា account ដែលវា real authentication របស់យើងខ្ញុំ recommend ឲ្យយើងគួរដាក់ឈ្មោះពុតវាក៏អាចជៀសវាងពីបញ្ហាតើតន់ជាមួយ restrict ឬមកលុប account ដែរតែបើរឿងនេះតែគាត់ធ្វើជា fake account វាមកគាត់អត់ចង់បញ្ចេញពោះមានពុត អានឹងវិជ្ជាសិតរបស់គាត់ហើយពួកគាត់ក៏តែតទទួលនៅហានិភ័យរហូតទៅយើងកាត់ឡើងអានេះគ្រាន់តែខ្ញុំរែករបស់แน่นអនឡាញជាការណែនាំអបដែលខ្ញុំបានដឹងអញ្ចឹងឧទាហរណ៍ណាស់ដាក់ឈ្មោះប៉တ်អានេះខ្ញុំមកលើកឧទាហរណ៍អញ្ចឹងខ្ញុំបើសាខ្ញុំមាន account ឈ្មោះឈ្មោះប៉တ်ហើយខ្ញុំដាក់ឈ្មោះលោក BGMK ជាការលើកឧទាហរណ៍ណាថាអានេះជាឈ្មោះខ្ញុំប៉တ်ចឹងអូខេអញ្ចឹងយើងដាក់ពីនាមតកោរបស់យើងជាមួយនឹងឈ្មោះយើងហើយយើងចេញពាក្យថាណិចខ្ល้ายនេះគឺជាថ្ងៃខែឆ្នាំកំណត់ ទៀតហើយតែខ្ញុំអត់ដាក់ថ្ងៃខែឆ្នាំអត់ប៉ាត់អើថ្ងៃខែឆ្នាំកំដខ្ញុំភ័យថាគេមើលឃើញយើងអាចធ្វើការហើយវាបានកំឡុងអ្នកផ្សេងគេមើលឃើញមិនដឹង Facebook មើលឃើញយញមិនបានដែរមិនតែចាប់យកព័ត៌មានខ្ញុំបាទតែអត់បានដឹងថា Facebook វាលួចវាបបមែននេះខាងដើមមកស្រាប់ហើយចឹងខ្ញុំអត់លើកហ្នឹងទេប៉ុន្តែតែយើងដាក់ព័ត៌មានប៉ាត់គឺវាងាយស្រួលនៅពេលដែល Facebook គេ restriction ឬមកគេ restrict មើលចឹងទៅមានបញ្ហាមានអីខ្ញុំពិបាកយើងស្រួលដោះយកវិញក៏ដោយសារតែ អឺថ្ងៃខែចុងឆ្នាំប៉တ်របស់យើងណ៎ដីវាថើចមុតតញញប័ណ្ណរបស់យើងពេលតែគេរីឆេកមកយើងត្រូវធ្វើការអាប់ឡូតទៅហ្នឹងណាថាបើអ្នកផ្សេងគេតែគាត់បកកាល់ហ្វេកខ្ញុំមិនលើកវិញទេយើង skip ឧទាហរណ៍ថានេះគឺជាថ្ងៃខែចុងឆ្នាំប៉တ်របស់ខ្ញុំអឺយេញ៉ឹងនេះខ្ញុំបាក់ហ្វេកទេខ្ញុំមិនឆាល់ដល់ដឹងច្បាស់ពីឆ្នាំរបស់ខ្ញុំដែរអូខេអញ្ចឹងហើយយើងចូលមកកន្លែងផេតខាងលើជាផេតស្រីខាងក្រោមខាងកណ្តាលនេះគឺជាផេតប្រូ ខាងក្រោមគេនេះគឺជាភេទ custom ភេទ custom គឺជាភេទមួយបញ្ចោនេះអ្នកនាងភេទទី3ទេមកអ្នកនាងអស់ជា charm boy ហើយស្វាមីនេះចឹងទៅអូខេអញ្ចឹងខ្ញុំយក hub mail ភេទផខ្ញុំជួយពាក្យថា not ធំចម្លេចលេខទូរស័ព្ទជាមួយនឹង email គេសួរថាយើងគួរ process មួយណាបើខ្ញុំបាននមកគាត់តែ process ជាមួយនឹង email បើអ្នកអត់ទាន់ចេះបកកាត់ email ទេអាចទៅមើលវីដេអូខ្ញុំមុនបានហើយខ្ញុំនឹងដាក់ អឺលេខខាងក្រោមធម្មតាណាស់ដែរហើយបើញោមចង់អានព្រោះអ៊ីមែល install ការព្រោះប្រះជំនួសឲ្យការព្រោះប្រះទៅលើលេខទូរស័ព្ទឧទាហរណ៍តែបើសន្យាញោមព្រោះប្រះលេខទូរស័ព្ទ Facebook វាមានមុខងារមួយពេលដែលយើងព្រោះប្រះលេខទូរស័ព្ទដូចនៅមានការពិបាកនៅក្នុងការ log in ចូល device យើងផ្សេងទៀតដែលมันមានលេខទូរស័ព្ទរបស់យើងនៅក្នុងទូរស័ព្ទមួយហ្នឹងវានឹងធ្វើការ restrict អាចនឹង lock account តែណោះនៅទៀត អនេអ வை របស់ខ្ញុំបានដឹងហើយខ្ញុំជឿរ៉ាមីនគ្នាយើងជឿច្រើនគាត់ធ្លាប់ជួយហើយគាត់គាត់បានឆាតជាមួយខ្ញុំច្រើនណាស់ហើយខ្ញុំធ្លាប់សុំគាត់ account គាត់មកខ្ញុំខ្ញុំ log in ចុយគេចូលគាត់បានហើយគាត់យកទៅ log in vibe ផ្សេងគាត់បានតែតែវារឹតជាមួយនឹងលេខទូរស័ព្ទបើយើងប្រើ email វាបានទូទៅវាបានជីទូទៅយើងនៅហើយគាត់វាមាន security four វាមានយើងមាន email យើងសម្រាប់បិទ update ដែលមានចាំតលេខទូរស័ព្ទឯងលេខទូរស័ព្ទយើង set up ក្រោយចាំប្រើជាមួយនឹង two factor ចောင်းយើងចាច់ពាក្យថា use email or អានិញខ្ញុំវាយអ៊ីមែលឲ្យខ្ញុំបានបង្កើតថ្ងៃមុនមកនៅ bcmk@gmail.com យើងញិញចុចពាក្យថា next មកយ៉ានេះគឺជាចំណុចដែលយើងបង្កើត password អឺយើងបៃ password ណាស់ដែលវាប្រហែលក្នុងការទៀយ password ហ្នឹងក៏ខ្ញុំបានណែនាំមកដែរពីខ្ញុំបង្កើត gmail ដែរហើយបើញិញត្រូវដាក់អក្សរធំអក្សរតូចវាຫມិច្ចប្រចូលគ្នាឧទាហរណ៍ airport ខ្ញុំដាក់អក្សរ a នេះពីមុខមួយខ្ញុំដាក់អក្សរ l អក្សរធំមួយអញ្ចឹងក៏គេប្រហែលក្នុងការ proof ដែរហើយញិញមកដាក់ដុល្លារមួយទៀត អព្ភវៈមកតង់ទៀតអូខេខ្ញុំនឹងដាក់លេខបឋានទៀតខ្ញុំមានត្រានស្វតខ្ញុំបាក់ហើយអញ្ចឹងខ្ញុំនឹងដាក់ភាគរយមួយទៀតពេលដែលគេប្រហ្វោះឬមកគេប្រកកម្មតិយតីក៏វ៉ាដែរអ្វីដែលយើងត្រូវ set up មុនដំបូងគេគឺលេខសម្ងាត់នឹងឯងហេតុអីលេខសញ្ញត្តិគឺជាចំហ៊ានដំបូងនៅពេលដែលគេចង់ហិចអ្នកនរអនគ្នា first step ដែលគេក្តមុនគឺលេខសម្ងាត់នឹងឯងអញ្ចឹងយើងបន្តយើងប្រយ័ត្នលេខហ្នឹងមិនបានឈុតចេញពាក្យថា notch បន្ទាប់មកយើងចេញពាក្យថាសញ្ញត្តិ បិទពង្រឹងសុវកាបកការអខោនต์របស់យើងហើយយើងក៏រំចាំមួយផ្លែទៅតាមលម្អើនេះអ្នកនរនេះបើសិនជាអ៊ីនធឺណិតដល់រៀងស្លូតទៅវាអញនឹងរៀងកៀងបបាយអីទៅណាអូខេអ៊ីតដល់គេចូលយើងថាយើងចង់ស្អាតប៉ាស្វ៉តនៅលើ iCloud ដល់សម្រាប់ iPhone អំបីថ្ងៃក្រោយយើង log in ចូល website តាម sub free time អីទៅវានឹងលូតឲ្យយើងមើខ្ញុំគេថាខ្ញុំមិនចាំម៉េចខ្ញុំមិនដល់យគេឡៃនេះគឺជាកន្លែងដែល add profile picture យើងអាចធ្វើកែ add the profile picture សិងៗបានខ្ញុំ recommend ឲ្យដាក់អូប៉តទៅបើអ្នកបកការខាន់ប៉ុតបើដាក់ fake ដាក់អូ តើតើប៉ាត់វាងាយស្រួលទៅពេលដែល Facebook គេរីឆេកគីងមីអស៊ីស្ទឹមវាអាប់ដេតចាប់ចំអាកោនយើងអីវាមិនងាយក្នុងការលុកដោយងាយយើងអាចធ្វើការបើកមកនេះខ្ញុំអត់មានរូបអីមានរូបកូននេះដាក់រូបកូននេះសិនអូខេចូលយើងយូសមកអ្នកប្រហែលជាស្គាល់គាត់ហើយអញ្ចឹងយើងបន្ទាប់មកយើងកន្លែងនេះគឺកន្លែងដែល find friend បើយើងចុចកាន់នៅញូគេនឹងចូលយើងថាយើងបើកមកងាយ Facebook របស់វាប្រើសាច់ជាមួយនឹងខនដាក់លេខទូរស័ព្ទរបស់យើងបានស្តតគេនឹង suggest ឲ្យយើងអ្នកទៅបាត់ដាក់លេខទូរស័ព្ទ នេះជាចំណុចដែលខ្ញុំចាំបង្ហាញតាម Facebook លុយពណ៌មិនរបស់យើងសូមបែកន្តិចរបស់យើងចង់យើងអត់យកទៅយើងអត់សេះព្រោះខ្ញុំអត់អត់ត្រូវការអាសេះហ៎វ៉ាវខ្ញុំដាក់ខ្ញុំខយអ៊ីមែលតិចទៅចាំខ្ញុំឆេញអ៊ីមែលតារ៉េស1 submit again អ៊ីមែលនេះប្រើឲ្យថ្ងៃមុនប្រកាសឲ្យអ្នកគេទៅយកទៅប្រើបាត់ what wow. the fuck អឺខ្ញុំហៅអ៊ីមែលផ្សេងទៀតសុំជប់អាននេះមិនស្រួលប្រកាសឲ្យទៀត submit អូខេបន្ទាប់មកយើងចូលអ៊ីមែលរបស់យើងដើម្បីធ្វើការឆែកជាមួយនឹងកោតមួយនោះណា ចាំតិចទៅដល់ណាបាត់ហើយអឺ Chrome វា update មកវា wall វាពិបាកព្រោះតិចហើយគណនី email គណនីអីណាឲ្យខ្ញុំ download profile ឲ្យហ្មងតែយើងគ្រាន់ចង់ឲ្យវាប្រើការកល់បញ្ជាក់ពី email របស់យើងដើម្បី confirm អ្នកចូលទៅកាន់ Gmail អ្នកនរនេះបានបើមិនសោះខ្ញុំបាក់ lock លឺ computer ជួយពិបាកបញ្ហាអ្នកនរនេះតែអ្នកប្រកាសទៅចេះព្រោះអ្នកអាចចាំមើល video ពីរបៀបក្នុងការប្រកាស Gmail បានអញ្ចឹងយើងចូលទៅមើលកម្មវិធីនោះទៅហើយយើងបើកមកយើងឃើញ code ដើមដាក់មកនេះ31 នៅមកយើងចុច link confirm លើហ្នឹងបាន645 submit មក confirm okay it's all done ណ៎នរនេះអញ្ចឹងភារកិច្ចរបស់យើងគឺត្រូវបានបញ្ចប់ហើយអានេះគេ recommend មកចុះអត់តន់អីគេ recommend ឲ្យមើលអីមើលអីបាទគេអូខេតោះចំណងចាប់ដើមជាមួយនឹងអឺឲ្យយើងត្រូវធ្វើត្បងគេពេលយើង set up account ហើយឃើញសញ្ញា tray 3យ៉ាងក្រុមនឹង ចាប់តាមពីវិធីសានក្នុងការពី account យើងឲ្យវារៀងរងមុំគងវងយកអ umbai ណាចុចភាសា setting and privacy ត្រៃទី3ខាងក្រោមគេណាអននេះនឹងឃើញពាក្យថា setting divide request recent activity find by five យកពាក្យថា setting បន្ទាប់មកនៅក្នុងចំណុចនេះអ្នកអាចនឹងឃើញពាក្យថា personal account information នៅខាងលើគេខាងលើគឺជាឈ្មោះទី2គឺជា contact info ទី3គឺជា identity to take on confirmation ដែលដូចជាអត់មានប្រទេសយឹងក្នុងនោះនរណានរនេះតើតើជាមួយនឹង ad account យកចាំមកខ្វល់ហើយហ្នឹងក៏បានហើយចុចពាក្យថា contact info នេះយើងបើសិនជាវា public យើងអាចដាក់ only me មកហើយឃើញមកខ្លាញ់ ad password និងលេខទូរស័ព្ទចូលនេះខ្លាញ់ ad លេខទូរស័ព្ទក្នុង email address របស់យើងព្រោះខ្ញុំបត់ខ្លាញ់មកឲ្យដឹងព្រោះតែខ្ញុំបង្កើត account មុនប្រព័ន្ធគេថយមកវិញនឹងឃើញពាក្យថា password and security ញឹមមកញឹមមកណែនាំពីមុខនេះក្នុងមុខនេះគឺសំខាន់មិនទេតាក់ទងជាមួយនឹងសុវត្ថិភាព account នៃរបស់គ្នាអឺបាច់ចាំព្រោះតាម recommendation តាមគេខ្ញុំប្រាប់ញោមកន្លែងលឺគេនេះ where you are login បានឯថាណែនស្្លប login នៅកន្លែងណា device មួយណាវានឹងប្រាប់ចូលនៅកន្លែងហ្នឹងចំណុចទី2គឺជាកន្លែងផ្លាស់ប្ដូរ password ចំណុចទី3គឺជាមួយដ៏សំខាន់បំផុតដែលតាក់ទងជាមួយនឹងមុខងារ two factor ដែលយើងចាំបាច់ត្រូវតែធ្វើការ set up ជាមួយនឹងមុខងារមួយហ្នឹងដើម្បីបើពាន់សុវត្ថិភាព account នៃរបស់ រងមមគងវងញូអង្វែងអញ្ចឹងយើងប្រើមកនេះ2 factor authentication កាលនេះគេសួរអ្នកនរអង្គជង់ប្រើជាលក្ខណៈជាមួយនឹង app ជាមួយនឹង missic ឬមកជាមួយនឹង security key ខ្ញុំ recommend ខ្ញុំណែនាំអ្នកនរអង្គពីមកងារ3ហ្នឹងព្រោះខ្ញុំជឿថាអត់តន់មានអាចតែគាត់ធ្វើពីហ្នឹងបញ្យល់អ្នកនរអង្គថាវាមិនមិនអីទេ authentication app គឺជា app ដែលប្រើ2 factor ដែលអត់ចាំបាច់ប្រើលេខទូរស័ព្ទអ្នកនរអង្គនឹងប្រើពីតង់ អូអ autentication អត់ខ្ញុំរន្ធរែក command គឺខ្ញុំនឹងចូលទៅកាន់ app store ណាមើលទីមួយអ្នកប្រើប្រាស់ជាមួយនឹង app Google authentication វាយើង slot ទេខ្ញុំកំពុង download អ្នកនរនេះ Google authenticator នេះយើងអាចធ្វើការកំណត់ជាមួយ account Facebook របស់យើងបានដែលយើងអាចមានលេខទូរស័ព្ទរបស់យើង store នៅលើហ្នឹងវានឹងដាក់មកតង់វាលើយើងអញ្ចឹងណាមានល្អជាងការប្រប្រែទៅលើ two factor តាមរយៈលេខទូរស័ព្ទ តើលេខទូរស័ព្ទក៏ល្អដែរតើបើយើងប្រើអាហ្នឹងមួយទៀតយើងប្រើតាំងអាហ្នឹងយើងប្រើលេខទូរស័ព្ទតិចកាន់តែចង់និយាយថា much stronger ទៅប្រហែលនៅក្នុងការធ្វើយើងមែនតើហ្មងយើងអាច make up ភ្លាមភ្លាមបានយើងអាច re-count រីភ្លាមភ្លាមបានទីមួយគឺ Google Authenticator ឬមួយកោមួយទៀតអានេះមិនអឺអានេះគេដាក់ app ហ្នឹងជា app របស់គេតែយើងមិនអាចប្រើទេអាហ្នឹងគេមិនឲ្យប្រើពី app ហ្នឹងអ្នកអោះ app ដែល app ដែលគេប្រើឆ្លងក្នុងអឺ បានវាវាយខ្ញុំទៅតើប៉ាត់ App មានច្រើននៃអាមួយនេះថោអេមដែរនិយាយយើងប្រើទៅយើងកណិតវាទៅរបៀបនៅក្នុងការកណិតអាចទៅមើលនៅលើ YouTube មើលអីបានខ្ញុំប្រាប់ដល់ការបង្ហាញបើខ្ញុំបើកទៅឃើញពណ៌មាន account របស់ខ្ញុំច្រើនហើយខ្ញុំកណិតជាមួយនឹង app ទាំងអស់នោះយោអានោះគឺជាការបបជាមួយនឹង authentication app ដែលយើងអាចធ្វើការ check count new បានគេនឹងអឺអនបាក់ app ហ្នឹងនេះ set up information លើ app ហ្នឹងហើយយើងប្រើ QR code យកមក scan ទៅបាននេះ យើងគ្រាន់តែបើអញ្ចឹងយើងយើងយកតា copy តែ code គ្រោះនេះមកយកដាក់លើ app ទៅបើយើងប្រើទូស័ព្ទទៅមួយថយមកវិញទី2ទី2គឺជាការប្រើប្រាស់តាមរយៈ text message ណាដែលឃើញថាពេលយើង lock ឯងคําរបស់ខ្ញុំវាត្រូវការ copy message យើងដើម្បីមក log in អត់អានោះគឺជាការប្រើប្រាស់លេខទូស័ព្ទមួយតងទៀតយើងអាចប្រើទាំងពីរ mode នោះក៏បាន security key security key នេះវិញ flytic អឺបើ network គេធំភំគេបើកត់ចិត្តប្រើតែត້ອງយល់ពីព័ត៌មានអកលបម្រើកាងរដ្ឋបាលអីចឹងខ្ញុំរត់ហ្នឹងឲ្យប្រើអាហ្នឹងវាមានសោមួយហ្នឹងសម្រាប់ set up ចောင်းយើងយកសោហ្នឹងហើយយើងយកសោទៅដាក់ជូនណៃទៅពេលអ្នកដែលគេលួច account យើងពេលនេះយើងអាចយកអាហ្នឹងមកបីកាក់បានភ្លាមភ្លាមដូចគ្នាហើយ security key ហ្នឹងវាមានលក់គ្រាន់តែគេមិនសូវប្រើជាទូទៅទេតែអ្នកដែលគាត់ចាំបាច់គាត់នឹងប្រើព្រះថ្លៃយ៉ាងអាហ្នឹងវាគួសសមមកគ្រាប់វាចូល40 50វា60វា100ដល់100ជាងតាមប្រភេទនៃ

Two-factor authentication គឺសម្រាប់ធ្វើការ enable នៅពេលដែលយើងមាន account យកនៅលើ device របស់ខ្ញុំមួយហើយយើងអាចប្រើ code នោះដើម្បីចូល login នៅ device មួយទៀតដោយចាំបាច់ជំនួសឲ្យមកងា two factor ឬមក authentication app ឯងចឹងខ្ញុំបើកអាហ្នឹងមកពេលបើកអាហ្នឹងវាវានឹងខិតមកកាន់តុសັບរបស់យើងឬមក email របស់យើងខ្ញុំនឹងឆែកមើល email ខ្ញុំម្ដងទៀត តែមកវិញខ្ញុំអត់តំសេតអាប់លេខទូរស័ព្ទនេះប៉ុនវាអត់ឲ្យ enable តើយើងសេតអាប់លេខទូរស័ព្ទស្អឹងអូខេមួយឲ្យតយើងសេតអាប់លេខទូរស័ព្ទស្អឹងកោតនអ្នកននេះឥឡូវខ្ញុំនឹងឡងអាមុខនេះហ្នឹងកន្លែងនេះគឺជាកន្លែងអូខេមិនអាចទៅលោ device បាន log in ជាមួយនឹងគណនីរបស់អ្នកនទាំងអស់គ្នាអឺអញ្ចឹងដូចខ្ញុំបានប្រាប់អ្នកនអាចធ្វើការ set up វាបានដល់ខ្លួនឯងអាចអាចមកខ្ញុំបង្ហាញខ្ញុំគ្រាន់តែណែនាំអ្នកនទាំងអស់គ្នានៅក្នុងកន្លែង set setting up extra security ចំណុចមួយនេះ ជំនត់ដែលយើងអាចរំលងបានអ្នកនរនេះជំនិចដែលសំខាន់បំផុតមកទូបីខាងលើគេអាចវាយបញ្ហាយើងបាន맹តាកន្លែងនេះតបតាគេដឹងច្បាស់យើងអាចធ្វើការបើក enable notification ឬមកចូល email នៅពេលដែលមាន device ណាមួយ log in ចូលករណីបងយើងភ្លាមភ្លាមបានខ្ញុំខ្ញុំចង់ឲ្យបើកនៅលើ email ខ្ញុំបើកវានៅលើ email មកយ៉ា get a lot ទៅ email របស់យើងចុចសែមកកន្លែងនេះគេឲ្យយើងវាយ password យម្ដងទៀតអឺខ្ញុំផ្លេច password នឹងបាត់ជិះណាអើ189 ពេលរាល់យើងអើកន្លែងនេះបើក notification យើងបើកមកហើយវា alert នៅនៅ notification នៅ device បើយើងនៅពេលដែល lock in ចូល device វិញទៅក្រុមហើយឃើញពាក្យថា choose 3 to 5 friend to contact if you get logged out នៅពេលដែលកំណៃយើងត្រូវបាន log out ឬមកអឺគេ hack យកយើងអាចទី cavity មកវិញតាមរយៈមុខងារមួយហ្នឹងបានដល់យើងត្រូវតែចាំអឺ ថាពួកគាត់ក៏ប្រហែលតាមានកណៈនឹងលេងដែរខ្ញុំរកមិនដាក់ដាក់ដល់5ខែហិងទៅតែគេ re-verify គេត្រូវការតែ3ខែ2ខែអីទេអញ្ចឹងយើងយើង choose contract ហ្នឹងបានន័យថាយើងមាន friend ពីពួកគាត់ឲ្យយើងធ្វើការ choose ស្មោវាយឈ្មោះពួកគាត់ចូលអ្នកណាគេខ្លះដែលយើងទុកចិត្តបងប្អូនយើងសាច់យើងឬមួយក៏អ្នកណាម្នាក់ដែលអាចឈរជើង standby យើងបានដល់គិតថា account គាត់នឹងរងប៉ង account គាត់មិនមានអ្នកណា hack បានអីចា យើអាចខនថិចម៉ៅនៅពេលដែលយើងចង់រីខោវរីខោនមកវិញគេនឹងផ្ញើកូដហ្នឹងទៅទាំងអស់គ្នាហ្នឹងឯងហើយយើងអាចទៅសុំកូដពីគាត់មកដើម្បីយកមកដាក់បានបើបសិនជាមិនមែនជាយើងទៅសុំគាត់ក៏គេបារអត់ដែរហើយហើយប្រហែលសំបីតែអ្នកដែលគាត់ហិចយើអខោននោះគាត់អាចមានសិតមើលនៅក្នុងនោះថាណាស់គេខ្លាំងណាស់គេខ្លាំងតើគាត់ចូលមើលអញ្ចឹងថាគាត់យកអខោនមកគាត់ទៅចូលមើលបានព្រោះគេប៉ាស្វ័រតប៉ុន្តែតែសុំកូដព្រោះគាត់ទៅសុំអត់បានទេមានតែយើងដែលគេស្គាល់យ យឿងអាឡតបើសិនជាខាងនេះត្រូវបាន hack យើងអាឡតគាត់ព្រលឹមៗទៅគឺយើងយកវិញមិននេះគឺជាចំណុចមួយដែលប្រហែលមែនទែនដែលអ្នកដែលគាត់ចង់ធ្វើ security account ហ្នឹងគឺប្រព័ន្ធនៅក្នុងការទាញយកធនសម្បត្តិហ្នឹងមែនទេចា៎ខ្ញុំរកកម្មនៅកន្លែងនេះគឺមិនគួររំលងទេណាហឺមើលទៅណាគេដែលណាຕົកចិត្តមាត់ភែកឬមើលគ្រោះសាយើង add contact គាត់ចូលមកដើម្បីស្រួល backup ទៅខាងវិញមកវិញខាងក្រុមនេះគឺជាចំណុចដែល tied on ជាមួយនឹង hack ជាមួយនឹង policy របស់គេហើយខ្ញុំមានត្រូវរកកម្មនៅនេះអត់ទេ ចាំគឺអស់ហើយតែប៉ណ្ណឹងឯងការ set up ទៅលើ security ខ្ញុំជឿនឹងអត់ set up ទៅផងហ្នឹងមកគឺអត់ងាយមានអ្នកគេតែធ្វើអីទាំងអស់នេះចេញហ៎ហើយការលេងយើងប្រុងប្រែងយើងប្រយ័ត្នទៅលើ privacy របស់យើងយើងកុំលេចឆ្លោពេកយើងកុំចេះ add friend គេប្រផ្ដាប្រយ័ត្នប្រយែងរបៀបផានពីជា account ប៉ាត់របស់យើងចូលយើង step by step ទៅតែប៉ណ្ណឹងទៅគឺគេអត់ងាយលោកខាងរបស់យើងមកមកនេះយើងខ្លាចគាត់លេងគាត់ scam ច្រើនគាត់ add friend ច្រើនឬមកគាត់ អរលក្ខណៈចេញមកអត់គ្រប់មួយកូដការរបស់គេគឺអញ្ញាងារ login account ដូចជាឈ្មោះដូចជារូបឬក៏វីដេអូដែលមិនសមរម្យអីចឹងទៅឈឹងយើងត නේ ត නේ យើងអាចធ្វើការអានព្រោះណេះខ្ញុំគិតណេះអត់សេរីទៅលើអសោះផ្នែកបាទអាចអានទៅលើ term and condition របស់គេទៅពី privacy របស់គេមុនយើងចូលមកគេឲ្យយើងអានហ្នឹងយើងអានតែលេងទៅតែយើងធ្វើគ្រប់កូដកាយគេខ្លះខ្ញុំមានអីច្រើនទៅណេះវីដេអូនឹងចម្រុំថតចេញខ្ញុំមុនខ្ញុំថតក្នុងចំណាយពេលបងឲ្យ10ទីខ្ញុំផ្លិចបើកម ਾਈ អររ៉ៃ អឺខ្ញុំនិយាយនៅលើរ៉ោ១ហ្នឹងហើយតែដើម្បីញ៉ាំអននេះខ្ញុំនៅបន្តការថតទៀតហើយញ៉ាំចង់ខ្ញុំបង្កើត account តិចអាចធ្វើការ comment របស់น้องបានខ្ញុំនៅបង្កើត account ទិញផ្សេងទៀតនៅលើទូរស័ព្ទ3ហើយ anyway yeah complete មកវីដេអូខ្ញុំឬមកខ្លាច់ជា support ឲ្យខ្ញុំនៅលើ Facebook page ដែលចំណាយច្រើនតែ1.99ដុល្លារទេនៅនោះនៅទទួលបានជាមួយនៅ content exclusive ពិសេសញ៉ាំហើយអាច follow ខ្ញុំនៅលើ TikTok ដើម្បីបន្ថែមវីដេអូជា YouTube របស់ខ្ញុំវាមកអាចឲ្យ star ខ្ញុំនៅលើ អឺមីងអនឡាញបងខ្ញុំនៅពេលខ្ញុំឡាយខ្ញុំนอนដើម្បីពីការ support ចាំគ្នាសូមអរគុណអង្គនៅតែជាជួយនៅក្នុងវីដេអូគាត់ជិបបាយបាយ